បាទលោកស្រីនៅនាងកញ្ញាជាទីមេត្រីបាទនេះគឺជាបកការប្រកួតបាជីផាកបាវ៉ៃហ្វេស្ទីវ៉លបាទនៅលើសង្វៀនបាជីផាកបាទនៅបាទទឹកដីបាទទីក្រុងកោះពេជ្របាទអញ្ចឹងសម្រាប់បាទទស្សនិកជនដែលទស្សនានៅទីនេះយ៉ាងច្រើនកកកមែនទែនបាទនៅក្នុងបាទថ្ងៃចុងក្រោយបាទនៃប្រតិភិទីបុណ្យអុំទូងបណ្ដាប្រជាសំពះប្រខែនិងអអំប៉ុង បាទហើយថ្ងៃនេះបាទគឺថ្ងៃទី3ដែលជាថ្ងៃកាត់ព្រាន់បាទម្សិលមិញហ្នឹងគឺបាទថ្ងៃបាទអអំប៉ុកបាទដែលជាបាទថ្ងៃបាទកណ្ដាលបាទគូនេះគឺពិតជាពិសេសមែនទែនបាទជាការប្រកួតមិត្តភាពបាទកម្ពុជាថៃបាទកីឡាករបង្គោលក្រហមបាទនៃព្រះរាជាណាចក្រកម្ពុជារបស់យើងគឺកីឡាករសុកសាវិនបាទមកពីកលឹមបាទឈ្មោះសែនសុកបាទគុណកម៉ៃ រីឯសមាជិកទីឡាកោមកពីប្រទេសជេណេជាថៃគឺកីឡាករឌីសឡេកបាទឌីសឡេកនេះគឺមានបទពិសោធន៍នៃការឡើងសង្វៀនក៏ច្រើនដូចគ្នាដែរថ្ងៃនេះមកប៉ះជាមួយនឹងបាទកីឡាករកម្ពុជារបស់យើងបាទនៅលើទឹកដីទីក្រុងកោះពេជ្រដែលមានការផ្សាយបន្តផ្ទាល់តាមរយៈបាទកញ្ចក់ទូរទស្សន៍ Town Pool HDTV ប៉ុស្តិ៍លេខ 4 ក៏ដូចជាមានការបោះផ្សាយបាទតាមរយៈ បាទហេកហ្វេសប៊ុកថោនបាទហ្វូលអេចឌីបាទធីវីចក្រមត្រៀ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 មប្រងព្រៀបប្រកួតបណ្ដាគុនខ្មែរជីផាហ្វាយហ្វេស្ទីវ៉លពីរពាន់ដប់ប្រាំបីគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1រោនវ៉ាន់ បាទទឹកទី1បាទសម្រាប់បាគូបាពិសេសបាទប្រចាំបាថ្ងៃនេះបាទគឺជាថ្ងៃទី3បាទនៃប្រតិភិទីបុណ្យអុំទូងបាថ្ងៃចុងក្រោយហើយបាទមានបងប្អូនបាទមកទស្សនាបាទផ្ទាល់ច្រើនមែនទែនបាទបាទណែនតាំតាប់តែម្ដងបាថ្ងៃនេះច្រើនមែនទែននៅសៃរៀមផ្ទាល់ជីថាកបាទបាទហើយក៏សូមអរគុណទៅដល់ប្រិមត្តទស្សនិកជនកំពុងតែទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ Town Pool HDTV ក៏ជាតាមរយៈផេកថោនហ្វូលអេចឌីធីវីនិងផេកជីផាកអេនជីទ្រីងផងដែរបាទហើយក៏សូមអរគុណបាទទទួលមកចោលថនកម្មវិធីអរគុណទទួលជីផាកអរគុណទទួលស៊ូស៊ូស៊ីបាទឡូវេរ៉ាអរគុណទទួលបាទធនីកាព្រីមនិងអរគុណទទួលហៃវីបាទឥឡូវនេះបាទសុកសវិនបង្គោលក្រហមបាទទីទស្សនិកជន จำมาใส่หัวกระเจียวมาเล็กตึกเจ็ดมาเกล้าโก้มาจำปุ่นเชียร์บอลจริงดีสเล็กมาบุกเกลียวมองดีไทยมาตะกี้มวยนี่ก่อนนะครับเตรียมสู้เพียร์ซันมาจะกรอมเตยเตยจะบอกมาสกสวินสกสวินมาชื่อเยี่ยมน้องกาบาดเจ็บกรอมก็จะการโดน ตอนนี้จ้องดังป่าปีกำลังในกู้ประกวนป่าตาเมียนกำลังป่าประมาณแต่เลยว่าโยมเอาไงนี่ป่าแต่อาจไปฉลองประเทศมาดอลป่ากัมพูชีรบเชียงไอ้ยาป่าเจียงเชวิงป่านี่คือปลายกำลังป่าให้จีกตุ้งป่าใส่เสื้อไปเลยป่าตัดเล่ยเล่ป่ากระเกล้ามวยป่าจ้องดังดัดดีสเล็กป่าตุ๊กป่าประมาณนั้น โอ้ยเต้นเต้นบาร์บอสุกสวินสุกสวินสุกสวินบ่ามันตอนไปเจ็งบ่าเนอบ่าไปประดาบอลลูนพิเศษพิเศษบ่าบ่าตอนไปเจ็งจุ๊บเองบาร์บอสุกสวินแหมมาเจ็งจุ๊บเองเราบอสุกสวินแหมมาเจ็งจุ๊บเองเราบอสุกสวินแหมตัวปีดีสเล็ก ดีสเล็กบ้านในดับจีมเทียโต้ปากกระเป๋าให้บ้านสกสวินโจเกียบ้าโบไก่ในจุนกงดีสบ้าสกสวินนี่คือสรุยสรุยนะบ้านตู้สเล็กจุนบ้าสรุยสรุยแมนเดนบ้าตาบ้าแฮบ้าไอ้ซอยไปบ้าแล้วในสกสวินกับพงกับจีมโรจล็อกบ้ากับไลน์นะได้ไอ้บ้าอย่าดับบ้าตู้ไก่เดิม បាទសម្រាប់កីឡាករបាទឌីសឡេកបាទសាក់ពេញខ្លួនតែម្ដងចប់ទឹកទី1កម្ពុជាថៃ
ទឹកទី2 Round 2បាទសូមទស្សនាជាបន្តគូពិសេសទី4ចិត្តទី2បង្គោលក្រហមសុខសវិញបង្គោលខៀវព្រះរាជាណាចក្រថៃឌីសេលេសបាទសវិញយកចូលមួយមួយសវិញឆក់ទុកសុខសវិញបានទេតាអោបជាប់នឹងជង្គង់កាយហើយបាទជឿយាមដល់ចូលទៅរាច់មួយរបស់សុខសវិញសុខសវិញយកចូលតិចតិចចាក់ចូលរបស់ឌីសេលេសមួយដៃរបស់សុកសវិនសុកសវិនយកចូលជាយាមចូលរបស់សុកសវិនអាយ៉ាអីសៃបោះលៀនដាប់បានលទ្ធផលទេសុកសវិនជាយាមដល់ចូលចាក់ទប់រស់ឌីសេលេកមួយជើងរបស់សុកសវិនបាទដឹកទី2ហើយម៉ាស៊ីននឹងក្តៅទីទីហើយចាប់ដើមបច្ឆេះហើយសុកសវិនមួយជើងរបស់សុកសវិនអូយបាទសុកសំលេងបាទហូស្វាគមន៍កីឡាករកម្ពុជារបស់យើងមួយមកអូសុកសវិននៅដើមព្យាយាមចូលឌីសេលេយកជើងមួយដៃហូស្វាគមន៍ជ្រាវរបស់ពុកម៉ែបងប្អូនមេសង្វៀនគឺជាកម្លាំងចិត្តសម្រាប់កីឡាករកម្ពុជារបស់យើងចាក់ចូលរស់ឌីសេលេចាប់ជើងវាយធំទៅរបស់សុកសវិនបាទអញ្ញាកណ្ដាលថាឲ្យមកកណ្ដាលរេងវាយបន្តទៀតកំណត់គៀនគៀនដែរបាទយោសនាជាបន្តសុកសវិនរកចំណុចសອບចូលជើងក្រៅបិស័យបោះលៀនតែដោយអាការនេះទេញ៉ាសុកសវិនសុកសវិនធ្វើបានទេញ៉ាចូលឌីសេលេនឹកជើងថាបិយអូយបាទឌីសេលេអាចបញ្ចេញក្បាច់នេះទេសុកសវិនជាយាបដាក់មួយដៃរបស់សុកសវិនអូយបាយទឹកចាយរួមសុលៃស្វាគមន៍មួយហត់ជាលោមែនទែនបាទមួយដៃលៃនេះអូយបាទប៉ិតយោចាប៉ិតយោចាមែនទែនសម្រាប់កីឡាករកម្ពុជា5 5អីអូយ6 6ទៅរួយឬក៏មិនរួយឌីសឡែក8 8អាចប្រកួតជាបន្តទៀតចេះតែអ៊ីថូគេបាទបន្តទៀតកីឡាករនៃប្រទេសជាតិកម្ពុជាយើងសុកសវិញមកគោកក្រហមឌីសឡែកគាត់ទៅជើងរបស់សុកសវិញសុកសវិញបានទេច្បាស់ច្បាស់ណាស់ចេញមួយមួយតាមចូលរបស់សុកសវិញសុកសវិញតាមចូលសុកសវិញមួយជើងរបស់ឌីសឡែកវិញមួយដៃរបស់សុកសវិញសុកមួយជើងរបស់ឌីសឡែកសុកសវិញបាទអញ្ញាក្រាលអាចមកកណ្ដាលរញីជ្រុលក្នុងការប្រកួតសុកសវិញណាស់ចូលទៀតមួយជើងអីស្អីបាទបោះលៀនរបស់សុកសវិញយ៉ាទូរបស់ឌីសឡែកមួយបាទចប់ទឹកទី2ទៅហើយបាទប្រិមត្តទូទស្សនិកជនទស្សនារូបភាពយឺតយឺតឥឡូវនេះមួយជើងរបស់សុកសវិញអូយបាទបាទធ្លាក់សមាមកខាងបាត់ទៅហើយបាទសម្រាប់បាត់ឌីសឡែកបាទឥឡូវនេះបាទទស្សនារូបភាពយឺតយឺតអំបញ្ញមិញបាទដែលបាក់កីឡាករសុកសវិននេះនេះកន្លែងមិញនេះមួយអូអាយអូបាទទួលគ្រប់យឺតបាទគាត់ជាលោកមែនគ្រប់តែម្ដងបាទបាទគាត់ជាអចាមួយដៃមិញចំលោកមែនតើគោលដៅបាទគាត់គាត់ជាអាចបាទធ្វើបានបាទឥឡូវនេះបាទគឺកីឡាករនៃព្រះរាជាណាចក្រថៃក៏បានបាទបោះបង់ការប្រកួតទៅហើយបង្គោលក្រហមកីឡាករសុកសវិនឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវមានរបួសបោះបង់ការប្រកួតទៅហើយចេះយកមកយ៉ាងបាត់ឈ្នះហើយសូមសួរកូន